អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗក្មួយប្រុសសំដាញ់លោកអុកញ៉ាហ៊ុនជាចាញ់មុខសារជាថ្មីថាឲ្យក្រសួងចុកឈាមរឿងអាជីអមៃថតរឿងទុំទាវ2026ចាថាតើលោកអុកញ៉ាហ៊ុនជាបានមានប្រសាសន៍បែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ក្រោយពីលោកអុកញ៉ាហ៊ុនជាបានស្នើដល់ក្រសួងពាក់ព័ន្ធចំនួន4ឲ្យចាត់វិធានការជាថ្មីចំពោះអ្នកសម្ដែងរឿងទុំទាវ2026ប៉ុន្តែហាក់បីដូចគ្មានអ្នកអើពើនោះពេលនេះលោកអុកញ៉ាហ៊ុនជាក៏បានចេញសារម្ដងទៀតដោយបានបង្ហោះឲ្យដឹងថារឿងទុំទាវ2026ដែលអាចមានក្រសួងពាក់ព័ន្ធ 1 ក្រសួងពលរដ្ឋ 2ក្រសួងវប្បធម៌និងវិចិត្រសិល្បៈ3ក្រសួងធម្មការនិងសាសនា4ក្រសួងអប់រំច្បាប់គ្រប់យ៉ាងដែលអាចពាក់ព័ន្ធនឹងក្រសួងខាងលើប្រហែលជាត្រូវបានដាក់ក្នុងទូហើយទុកក្នុងបន្ទប់យ៉ាងល្អក្រោយលៀបលេមិនធម្មតារបស់អូនទាវដើម្បីបន្ទុំសាច់ឲ្យសល្អតែបើតាមខ្ញុំ ឬប្រជាពលរដ្ឋដូចមិនពេញចិត្តទេហើយពួកគាត់បានឲ្យខ្ញុំជួយបង្ហាញពីអារម្មណ៍ពួកគាត់ផងគឺថាថ្ងៃក្រោយបើមានអ្នកណាធ្វើខុសឬសម្ដែងប៉ះពាល់ដល់វប្បធម៌ជាតិហើយគឺអស់បារម្ភដោយប្រើ 1ប្រើប្រេងកូឡាសញ្ញាតប៉ិលោកខៃ 2រកលុយឲ្យបាន 20 ទៅ 30 ម៉ឺនដុល្លារក្នុងមួយថ្ងៃ 3ធ្វើលិខិតសុំទោសទុកឲ្យហើយទៅ យុទ្ធសាស្ត្រខាងលើអាចជួយលោកអ្នកបានប្រជាពលរដ្ឋនិងព្រះសង្ឃដែលខ្ញុំបានជួបពួកគាត់បានសួរថាក្រោយខ្ញុំបង្ហោះសូមការបកស្រាយមានក្រសួងណាឆ្លើយតបអន់ចំឡើយលេខគេប្រើត្រូវព្រោះក្រសួងពាក់ព័ន្ធរួញមាត់អស់ហើយមើលគីឡូលេខគេផងអោយអូនសំទោសមិនត្រឹមតែប៉ុណ្ណោះលោកអុកញ៉ាហ៊ុនជា ក៏បានបង្ហោះសារមួយទៀតដែលមានន័យចង់ប្តឹងដោយខ្លួនឯងថាខ្ញុំស្រឡាញ់ជាតិសាសនាព្រះមហាក្សត្របើស្ងាត់ឈឹងចឹងដោយចេញទៅអស់លោកតើខ្ញុំអាចដាក់ពាក្យបណ្តឹងទុំទាវ2026បានទេក្នុងនាមជាកូនខ្មែរម្នាក់ដែលនោះតើខ្ញុំមិនចង់វែងឆ្ងាយនោះទេព្រោះប្រទេសមានច្បាប់ដែនតើបាទតោះ ជិះកង់លេងវិញដើម្បីសុខភាពហាហាខ្មាស់កូនក្មេងណាស់ចានេះគឺជាសាររបស់លោកអុកញ៉ាហ៊ុនជាបង្ហាញអារម្មណ៍ចង់ដាក់ពាក្យបណ្ដឹងដោយខ្លួនឯងក្នុងនាមជាកូនខ្មែរម្នាក់ដោយសារតែក្រោយពេលដែលលោកស្នើសុំក្រសួងពាក់ព័ន្ធទាំង4ប៉ុន្តែហាក់ដូចជាគ្មានក្រសួងណាម្នាក់អើពើចំពោះការស្នើសុំរបស់លោកអុកញ៉ានោះឡើយ ដោយឡែកលោកក៏បានលើកឡើងដែរថាលើក្រោយបើសិនជាមានអ្នកណាធ្វើខុសឬសម្ដែងប៉ះពាល់ដល់វប្បធម៌ជាទៀនគឺគ្មានការបារម្ភដោយគ្រាន់តែធ្វើលិខិតសុំទោសទុកឲ្យហើយគឺជាការស្រាញ់មិនចាំបាញ់ភ័យបារម្ភនោះឡើយចាតើបងប្អូនយល់យ៉ាងណាចំពោះការលើកឡើងរបស់ក្មួយប្រុសសម្ដែងលោកអុកញ៉ាហ៊ុនជានោះកុំភ្លេចចូលបញ្ចេញមតិម្នាក់មួយ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងស្មានមិនដល់មែនអ្នកលក់គ្រឿងសមុនដាក់សុទ្ធតែដីគោល3ហ៊ុនចូលក្នុងបង្កងប៉ះជាចង់ចំណាញ់ហួរព័ត៌មានប្រទេសថៃរឿងរ៉ាវនៃបង្កងដែលនៅខាងក្នុងសុទ្ធតែដីគោលត្រូវបានគេចែកចាយពាសពេញបណ្ដាញសង្គម Facebook ថៃផ្ទាល់តែម្ដងជាក់ស្ដែងនៅក្នុងហាងលក់គ្រឿងសមុនអូតាកោ ដែលម្ចាស់ហាងមានចិត្តលោភលន់ហួរដាក់សតៃដៃគោលនេះកើតឡើងនៅពេលដែលនាងអារាវីផនបានឲ្យដឹងថាបន្ទាប់ពីនាងបានទិញបង្កងធំធំចំនួន7ក្បាលដែលមានតម្លាយសរុបចំនួន1900បានប្រមាណជាង61ដុល្លារអាមេរិកបន្ទាប់ពីនាងបានមកដល់ផ្ទះក៏បានប្រទះឃើញដៃគោលនៅខាងក្នុងបង្កងចំនួន4ក្បាលរួចមកនាងក៏បានចែកផ្សាយរឿងរ៉ាវនេះពេញបណ្ដាញសង្គម Facebook ផ្ទាល់តែម្ដងយ៉ាងណាមិញបន្ទាប់ពីវីដេអូនៃហេតុការណ៍នេះត្រូវបានគេចែកផ្សាយជាសាធារណៈរួចហើយនោះ
ម្ចាស់ហាងលក់គ្រឿងសមុនអូតាកោបានចេញមុខធ្វើការសុំទោសជាសាធារណៈនឹងបានចេញសងប្រាក់ចំនួន 1,900 បានឲ្យទៅនាងរាវ៉ាផនវិញប៉ុន្តែមានរឿងបែបនេះកើតឡើងទៅហើយអតិថិជនក៏មានការអន់ចិត្តចំពោះហាងនេះដែរពិសេសមិនពេញចិត្តនឹងទង្វើដ៏លោភលន់មួយនេះចា៎នេះគឺជារឿងរ៉ាវមួយដែលកើតឡើងនៅក្នុងប្រទេសថៃអាជីវករដែលចង់បានចំណេញហួសគឺដាក់ដៃគោលបង្កប់នៅក្នុងសាច់បង្កងឆ្ងល់ដែរគាត់ធ្វើបែបនេះដោយគេមិនដឹងអីចឹងពេលដែលគេយកទៅបរិភោគគេប្រកាសជាដឹងហើយថាមានដៃគោលបង្កប់នៅក្នុងនោះធ្វើបែបនេះឲ្យខូចឈ្មោះហាងទៅទេការរកស៊ីមិនស្មោះត្រង់គ្មានអ្នកណាចូលហាងដើម្បីទិញគ្រឿងសមុទ្ររបស់យើងទៀតឡើយអ្វីដែលពិសេសទៀតនោះស្ត្រីដែលបានទិញបង្កងពីហាងនោះថែមទាំងថតបង្ហោះចែកចាយពេញបណ្ដាញសង្គមឲ្យគេដឹងគ្រប់គ្នាថែមទៀតចុងក្រោយសងលុយគេហើយថែមទាំងខូចឈ្មោះបាក់មុខពេញប្រទេសតែម្ដងចា៎ហើយតេតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា